ក្រសួងសុខាភិបាលនៅថ្ងៃទី14ខែមិថុនាឆ្នាំ2024បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងជំងឺ COVID-19 ចំនួន9នាក់ខណៈអ្នកជាសះស្បើយចំនួន8នាក់សូមជម្រាបថាគិតត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី14ខែមិថុនាឆ្នាំ2024កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 139,242 នាក់អ្នកជាសះស្បើយសរុបចំនួន 136,149 នាក់ស្លាប់សរុបចំនួន3,056នាក់